0ក៏ចំហ្គេមនេះក៏អត់ pick off ណា ណែ ការយក អត់តន់ដឹងទេចាំមើលសិន ចាំមើលមើល អត់តន់ដឹងទេចាំមើលសិន pick off ចេញ Franco មកទេលើណៃ តែអត់ទេចង់និយាយ C0 ចូលណា C0 គាត់ pick off ចេញព្រោះ mid lane គាត់អស់ហើយអញ្ចឹងគាត់បាក់លុះត្រាតែគាត់អាចលេងបានបើសិនជាយក Patrick មកលេង បាទ អត់ pick off មួយ បែប Patrick Franco ហើយ ត្រិកកាចាត្រិក Franco អេបែប Franco សល់ហ្នឹងហើយព្រោះដោយសារ CU pick មុនយ៉ា មានការ ban Granger Franco មួយវ៉ាន់វ៉ាន់ល្អ ចប់ចប់ចប់មិញ គូនេះទៅល្អដល់មានការលើកដៃលឿនមែនទេ ខុចបើខុចបើមិញលើកដៃលើកលើកដូចដូចនេះហ្នឹង Yes ដូចត្រូវវ៉ាន់ធំហ៎ តោះអញ្ចឹងបានច្បាស់លាស់បាន បើលើកដូចលើកវ៉ាន់ធំហ៎ បានពិតពិត100% វ៉ាន់ប្រាក់លៀន អើយ ឆាច់ទៅទៀត អត់ថ្ងៃមាន Niker អញ្ចឹងមិន មែនណា មកសុំ Niker ផងអត់ទេណា ណៃកើណៃកើខ្ញុំអត់ជឿអត់បានទេ ធម្មតាធម្មតាមនុស្សមានប៉ុនយល់ទេ ចង់ចេញមុខចង់ចេញណាស់តែបើចេញច្រើនពេកវាអត់មាននិយាយទេ មនុស្សមានប៉ុនមនុស្សមានប៉ុនអញ្ចឹងឯងធម្មតាត្រូវសុកប៉ានខ្លះដែរ មែនទេ ត្រូវសុកប៉ានខ្ញុំមានខ្លះដែរធម្មតាបើខ្លះទៅ ហ្នឹង បាក់តួយកខ្លះណៃកើ សុកប៉ានអញ្ចឹងឯង ឥឡូវពងវិភាគតារាសុកសុកនេះហើយយ៉ាបាទអញ្ចឹងអ្នកដែលកំពុងមើល live សូមការ comment Niker 168 ដូចអ្នក stream អីដូចអ្នក stream អីមើលមើលហើយ នេះគ្រាន់ជាមេរៀនទេព្រោះម្សិលមិញមានអ្នករៀនមេរៀននឹងមួយហើយ ណៅ ដៃគូ Niker នេះណាគេសំ សមមិញមែន អឺ ប្រូម៉ាត់ហ្គេមីង ម៉ាណូហ៎អូមានអីការប្រកួតហ្នឹងគេ live លើ page កម្មវិធីទេ មកសមមិញហ្នឹងហ៎ Yes អត់ដឹងហ៎ មែន live បានផ្លែតដាច់ មានណែគេឡាយលើណា ឯងអង្គុយ ខ្ញុំឃើញនៅ page នោះណា អង្គុយបើក restream ឃើញអីក៏បិទវិញតែមើលភាសាទៀតដាច់បាត់ Niker តារា មកបរយ យ៉ាប្រាប់ហើយថាគេមានងៅហេងរបស់គេយល់ទេត្រូវសុកប៉ាន់តិចតួចត្រូវសុកប៉ាន់ អូយមកវិញមកវិញ គាត់តារាដល់អត់ដៃកើ យ៉ា យ៉ាសួរ ទេខ្ញុំធ្វើហ្នឹងដើម្បីឲ្យតារាមួយលីលីឡើងឈ្មោះខ្ញុំឲ្យច្រើន ចង់ចឹងពេកថាអីដៃកើ ខតាអូ Franco បែរ ហ្នឹងហើយទៅយេបើចោលអត់បើកទេព្រោះដោយសារស៊ីអាយុអាចនឹង pick slot ទី4 Franco គេសល់កាឆាទៀតណា កាចា អឺយ៉ាតិច សោះឈូទៀតណាយ៉ាងហ្នឹងបើអស់កាចាសោះឈូទេ Yes បាទសកាចាសឈូអឺ សោះកាចាសោះឈូសោះឲ្យលោះ គាត់ដក Beatrix អីអត់ឬក៏ Iratel អីឬមិនឬក៏គាត់ថា Golan នេះអញជា Obsidian ទៀត Golan Obsidian ហ្គេមនេះអឺពិបាកចាប់វ៉ាន់វ៉ាន់គេចុច skin ពីដាច់ ហ្នឹងហើយ ហេនិយាយទៅបាក់ Time and tide wait for Beatrix no Beatrix one. ទៀត គេបាត់ហើយបាត់ហើយ pick off រត់ហូបយក Beatrix ហ៎ អស់អស់ pick អស់ ហ្នឹងហើយ អស់ហើយលែងមានកម្រង pick off ហើយ សោះប្រូឌីចង់ឆ្នេះលេនមួយវ៉ាន់យកប្រូឌីមកលេងមកឬក៏ clean មក តែបើ ឆ្នេះលេន គេនៅអាច pick off បានមួយ mid lane ណាអញ្ចឹងរឿងពិបាក mid lane កាកូរ៉ាក៏លេងបានដែរបើ យ៉ា កា mid lane កៅកណា បើកាកូរ៉ាវិញកវិនដឹងជន់ណាគេណា ស្គីទី2វាកន្លោះអ៊ីមីញូត ហ្នឹង ញ៉ៃញ៉ៃនិយាយដល់ឈូក៏ពិបាកទាត់អីក៏ពិបាកទាត់បាទ My god បាទ draft របស់ CU Gaming ណាការចាក់ខួរគ្នាជាមួយនឹងការ ban ចុងក្រោយ Roamer ban មួយឲ្យនៅសល់ជាមួយនឹង mid lane តើគួរតដក Aero ណាចេញក្នុង game មួយនេះ ដកភាសាចោលល្អ អាឆា Payback. ថ្ងៃនេះនិយាយចូលច្រើនណា តែដូចនិយាយចឹងនៅលូណុចកាកូរ៉ាណូវរីស្អែកឆ្ងាយក៏នៅលេងបានបាទហ្គេមនេះអាចលេង បើតន់គិតទៅដល់ណូវរីក៏បានដែរណូវរីវាឆ្ងាយពេក ស្លុតទី4 ប្រូ Welcome to Rock. Brass Castle, Your team tiny is friend. immune ទៀតលោកអើយ immune អស់ហើយហ្នឹង អូយដឹងវាយណាគេវិញដឹងវាយណាគេ Golan សល់អី Irtel Irtel ហ្គេកូលេសអ៊ីថែ Irtel បាក់មាញ់ក្រក ស បាក់ ប្រូណូ ឆា សប្រូណូ បើការីមិនដែរ តែគេសប្រូណូគ្រីក៏ល្អ គ្រី តែក៏លេបពេកអី គ្រីគ្រីយ៉ាប់មួយអាឡុតវិញ អឺតែបើប្រូណូតំណងប្រូណូតំណង គ្រីអត់សើ ប្រូណូអាចលេងបានប្រូណូណាមួយ early ស្រួលដើមមួយវ៉ាន់វ៉ាន់ផង នេះគាត់ចង់ pick Esme Double Fighter លេង No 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 អត់អឺ pick ចឹងលូត្រា អូយសមមកស្កៅប៉ុណ្ណាណៃភ្លេចគិតណា pick fighter សងខាងតតាចឹងឥឡូវជា man damage ធំ យ៉ាដូច បើ ហ្នឹង មកហ្គេម ទៅចេញ ហ្នឹងដកអីក៏បាក់លេងដែរហាំដកអីក៏បាក់លេងដែរ ណូវរី Last pick ចុងក្រោយ mid lane នៅសល់ Kimmy។ ទីមីក៏បានការកូរ៉ាក៏សបាយការកូរ៉ាមកសបាយដចមកនេះដចគ្រប់សពបែបយ៉ាងដច skill លេងក៏បាន។ Kimmy Valentina ក៏ល្អ Valentina ក៏ល្អដែរ។ Got 'em lined up in my Kimmy sights. មកយ៉ា Kimmy favorite hero ណាមួយបាញ់បំបិតអឹមអឹមមានអត្ត speed។ យ៉ាតែបើយើងយក Valentina យើងបាន ultimate កតោតមួយទៀតយើងចំណេញ ulti បើ Kimmy យើងស្រួលផោក early នៅ mid។ ដូ mid lane សម្រាប់កតតមួយ Novaria នៅតែ clear មែន។ វាអាស៊ូនអាយ៉ាអត់លើកដៃចម្លែកនិយាយពួកនិយាយពេកយ៉ា យ៉ាស៊ូណា យ៉ាស៊ូន បាទជាមួយនឹង game ទី2 Tras ក៏បានបញ្ចប់ផងដែរការអមកតតមួយនេះប្រហែលគាត់ចង់យកមក clear lane ដែរបើនិយាយពី cover កតតដូចជាពិបាក cover តែនេះមាន តែមានអី IT គាត់ទុំតែចូលមកធ្វើខូចពិតមែនប៉ុន្តែតំណងជាកាន់ធីមធីមស៊ូនមានអារម្មណ៍ថាឥឡូវឡើងក្រឹកក្រឹក អូអនសូក៏យកជួយរកផ្នែក យេអត់ធ្វើហ្វាយមិនបានបានហ្នឹង។ មិនងាយហ្នឹងហើយក្រក់ទៀតសំខាន់ក្រក់អាឡត កើ អ្នកយ៉ាប់លេងជាងគេគឺ OP ឯហ្គេមនេះហ្គេមនេះអ្នកយ៉ាប់ជាងគេគឺ OP មើលខែ block។ ជុំហ្គេមហ្នឹងបើបើសិនជាអនសូយក flicker ក្នុងហើយ flicker ទៅតំណងខ្ញុំជួយផ្លៃជឿអត់ តែ arrow spell ហើយគេនេះបាក់ទេបាទជាមួយនឹងការប្រកួត game ទី2របស់យើងរវាងអ្នកម្ចាស់ពានដល់ទៅ3 See you soon នឹងប៉ះជាមួយនឹងអ្នកតំត back to back ថ្មីថ្មីគឺ CU Gaming។ បាយពៀនហ្នឹង4ពៀនណាបកវា4ពៀនឯងហ្មង។ 4 4ទៅនិយាយ team ដែរ។ ញញនិយាយ player តាយ៉ាប៉ះហ្វនេះប៉ះហ្វតាមដែរនេះទៅ ចឹងភ្លាមភ្លាមតម្រង early game មុនហ្នឹងយកបាន detective first blood តែចាំមើលមើលជាមួយនឹង game ទី2ទៅជាណាមានការបុកលើ Asira Asira flicker Asira off flicker អត់ flicker ប្រយ័ត្ន first blood ណាកុំលេងសើចបាទភ្លាមភ្លាមជាមួយនឹងសត្វចិត្តល្អក៏មានការយកពីសមាជិករបស់ CU Gaming ដកថយប្រុច។ បាទ flicker ហ្គេមនេះគេ game ដែរ។ ចឹងកុំភ្លេចឡើយអ្នកគ្នាជាមួយនឹងទូរស័ព្ទដៃ Infinix Note 50 series ជាមួយនឹងទូរស័ព្ទដៃក៏ player កំពុងតែលេងដូចគ្នាលេង Mobile Legends ឡើង smooth ទំហំថ្មអុយទំហំថ្មបាទទំហំថ្មក៏ធំសាកថ្មក៏លឿនដូចគ្នាផងដែរជាមួយនឹងទូរស័ព្ទដៃ Infinix។ អី model player លេងទៅ GT តាត្រូវ GT 30 Pro អឺកាត់លុយបង។ កាត់លុយបងអត់អីទេ។ បាទឥឡូវរក GT មាន នោះនៅក្រៅ នេះគេឲ្យ រកទិញអត់មានទេ។ ដាច់ stock អីបងយើងគាត់និយាយថាដាច់ stock ដែរ របស់ល្អ លក់ដាច់អស់ហើយគាត់ថា stock ថ្មីអត់មកដល់ចុះបើ Infinix ដាច់ទូរស័ព្ទហ្នឹង។ ហ្នឹងហើយចឹងមិនគេមិន promote Note 50 Pro បាទអាយ៉ាយ៉ាងណាមិញចាំមើលមើលខាងលើមានការយកជាមួយនឹងសត្វ crab ណាគេបានមិញបុកស៊ីទៅបុកស៊ីមែន? អត់ទេមើលអត់តាន់មើលអត់ឃើញ មើលអត់ វាទូចពេក មើល ទូចតែពេលមនុស្សឈរចិត្តទៅវាហោះចូលខ្លួន។ Expanding River រុញទៅហើយមានអារម្មណ៍អត់ទៅអត់ទៅទូលេនអត់ទៅការពូនមានឡើងទៅការ level 4សិន។ ហាច់ហាច់ហាច់បាទយ៉ាងណាមិញថថកកើតពេពេ level 3អាសិរាកំពុងតែ level 4តែយ៉ាងណាមិញជាមួយនឹងខាងលើមានការភុកលើសាដូបាត់ហើយសាដូ level 4ក៏ប៉ុន្តែហាក់ដូចជាលោឈាមពាក់កណ្ដាលដូចគ្នា។ គេ reset ចោលបាត់។ យ៉ាងណាមិញជាមួយថថនេះមានការ reset CU ឆ្វែលទៅឆ្វែលមកចង់វាយអ្នកណាគេលោះជាមួយ Shadow អត់ទេជាមួយនឹងការលោះដើម្បីតង់បុកវាយយកតាមដងជាមួយនឹង Shadow first blood បាត់ហើយ Shadow មិនអាចចេញទៅវិញទេខេនណាតបដកថយបាត់បង់2របាត់ហើយជាមួយសមាជិករបស់ CU 0 Oh my god ជាមួយនឹងការកាក់ flow ដឹង Shadow លោឈាមពាក់កណ្ដាល level 4បើសិនជា Shadow ចង់មកគឺគេបុកវាយមកចាក់ស្ដែងរូបភាពឃើញបាទអត់ឲ្យ Shadow ចូលឲ្យ load level គាត់ផ្ទុះ level 4ឈាមពាក់កណ្ដាលបាត់ហើយនឹងតាមមកបុកវាយម៉ាំង។ បាទចឹងយើងឃើញហ្នឹងមិញសំបីតែ SOD របស់ Onzo ក៏គប់អត់ចំដែរណាមិញ SOD គប់អត់ចំដែរណាមិញតែគប់ចំក៏មកក៏មកមិនបានដែរមកបាត់ដាច់ដែរណាមកបែ ហើយបាមិញ បាទមានតង មាន damage ណាក៏មាន damage ផង early game។ បាទ។ គប់ទៅក៏លោកបាន last hit ទេណា។ បាទស៊ី early game ធ្ងន់អឿបាត់ហើយត្រឹម2នាទី 1K លឿនមែនមិញមិញត4នាទីបាន 1K ឥឡូវតែ2នាទីទេបាទនឹង spam skill យកមក បាទ។ បាទស៊ីរ៉ា early game ពិបាកមែនតើពេលតែគាត់ early game ចាយជាមួយនឹង Purify Flicker ទឹកទឹកលួចទៀត លួចបានអត់លួចបាន។ អូ skin ថ្មីជូស៊ីនព្រោះណា Yes. ឬសលេងទិញ នៅ ទិញ CC នៅតាម event ចេញតាម event តែឥឡូវបច្ចុប្បន្នចេញនេះមួយឯងអឺមិនអឺ Lolita បងការមួយទៀត fan នេះ។ លោតាក៏មានដែរ។ មានតែ3តា 4តែមើលអត់មើល page យ៉ាងហ៎ Mobile ចប់ Legends គេ ចប់ចប់ តែមាន fan នេះខ្ញុំដឹងតែមាន CC ឯ fan នេះ។ fan នេះធ្វើ ពេលនេះ quest free តា អឺ fan នេះធ្វើ free quest។ នេះជូស៊ីនគេទុំចេញសំមិញសំមិញអីសំមិញសំមិញ សាមិញហ្នឹងឯងសាមិញហ្នឹងឲ្យយើងធ្វើ quest fan នេះធ្វើ quest អីយ៉ា អូយក៏បាន goal បាទ Go Crabs ទី1ក៏បាន gold ទី2ក៏បានគប់ឆែក map គេផង ប្រុសសិនសៃហ្គេមនេះអឺ CU គេចូល Hero Goal ជា safe ជាងបៃនៅពេលដែល lot ទី1 កាប់បីតង់អីយ៉ាកាប់សានខំបាត់ហើយជាមួយនឹងសាដូកាប់បីតង់ដកថយវិញបិទជាងចំយ៉ាងណាមិញជាមួយនឹងខេនចង់លោតចាប់អូពីមិនជាប់ដូចនេះប៉ុន្តែមានការបោកវាយយកតែម្ដងហើយជាមួយនឹងសាដូចំណែក flicker មួយយ៉ាងណាតែបញ្ហាជាមួយនឹងការបោកមួយពីបុកស៊ីលើកមកវិញដូចនេះបាត់បង់ជីវិតជាមួយបុកស៊ី detective មកបុកចានខុសដូចនេះតែណាមិញនៅបុកត្រូវដូចនេះលោតពីខេនចុចជួយស្វែងជាមួយនឹងអូពី free stack បាញ់យកតែម្ដងជាមួយនឹងអូពីតែណាមិញជាមួយការធ្វើលើ detective តាមយកតែមែនតែ early game នេះបាញ់តទៀតតែអត់សូវកំណត់កាប់ stand មួយលើកជាមួយអូពីមួយយ៉ាងណាតែងាយមួយវ៉ាដូ final slot ដកថយវិញយកតែដល់សារធាងពីរមានការលោតចាប់ជាប់ជាមួយវ៉ាដូតែមាន damage វាយទេដកថយវិញអស់ skill ទាំងអស់លោទាំងអស់យកតែម្ដង reset ពី CU0 បាត់ហើយបាទតអត់ចិត្តទេជាមួយនឹងអាស៊ីរ៉ានៅចិត្តនោះសាដូមានជាមួយនឹង ultimate តែមាន flicker អញគេវាយមួយយ៉ាងណាមានការ all stack កាប់បីតង់លើវ៉ាដូ flicker counter វិញដូចគ្នាបានដែរបិទជាពី box ជាប់មិនអាចចូលបានទេ free ថថទី2ទៅលើ CFU ហ្គេ Gaming មមេង អើយជាងមក boxy ហ្នឹងអាណយលោកអើយ slow ក៏ slow ពាំងក៏ពាំង ហាច់ ហ្នឹងហើយ បដៃពីបានតែបើទៀត អញ្ចឹងវាធ្វើឲ្យធំជាងមុនហើយលើកមុនអញ្ចឹងទូចឲ្យស្ដើងឥឡូវក្រាស់ឲ្យធំ ហើយ slow ទៀត ហឺ គាត់ក្បែរជាងហ្នឹងស្អិតតតាត់ ហ្នឹងហើយ បាទ បាទអញ្ចឹងគឺយើងឃើញហ្នឹងមិញមុននឹងចូលដល់ start team fight គឺគេ bait ឲ្យ Shadow អស់តាំងពី spell អស់តាំងពី RC ទៀតនិយាយទៅដើម្បីរបស់ Kimi position របស់ OP គឺល្អមែនតើ បាទ ឈប់បាញ់ hit free hit ទាំងអស់ហ្មងហ្នឹងមិញណា បាទយើងក៏ផ្លេចជាមួយនឹង Cell Cat កញ្ចក់បាន BB ទទួលបានពេជ្ររហូតដល់235ពេជ្រដែរនិងលេង Mobile Legends តាមចិត្តដូចគ្នាដែរដើម្បីភ្ជាប់កាយ1686កាយពីត្រង់ទ្រូងដល់សម្រាប់ដុល្លារឬក៏ភ្ជាប់តាម Cell Cat ទាំងអស់គ្នា អូអូ5នាទីខ្ញុំស្មាន3នាទីមិញអូពីចេញនេះមួយទីទៀតគាត់អាចនឹងហ្គេមនេះគាត់ពាក់ Sky ទៅអូពី ហ្នឹងហើយព្រោះសបាយបាញ់ហ្នឹងអីយ៉ាងចា យ៉ាប់យ៉ាប់យ៉ាប់ មានអារម្មណ៍ថា អូទី1ជាប់ជើងសាក់អូ មានអារម្មណ៍ថាហ្គេមនេះអឺបើកាត់ចំណាំគេញាស់តែ Shadow ឯង ណែ ដោយសារ Hero ចេញ damage Shadow early game damage ហើយអត់ឲ្យនិយាយអត់ឲ្យ Shadow លិចប្រយយ៉ាងគេអង្គុយជន់ lane Shadow រហូត វ៉ូ Shadow rotate មកវាយ mid ឲ្យ bait ឲ្យ Shadow អស់ម្ល៉េះ skill អស់តាំងពី spell ទៀត មានអារម្មណ៍ថាកម្រងការនៅក្នុង game របស់ CU គេធ្វើមកដូចចំចំណុចខ្លាំងមែនទេ កាប់3តង់កាប់ស្តានមួយតែធ្វើអត់ចេញទេហ៊ានតែវាយបន្តទៀតស៊ីងឡើង ultimate ដូចគ្នាឡើងអត់តែតែខាងលើអនសូប៉ាច់ដកមេប្រូចតាន់ពេលវេលាដូចគ្នាយ៉ា Golan Gang Golan ល្អដូចគ្នាណាសម្រាប់ទីមទាំងពីរបាទក៏មានការជួយគ្នាសេវគ្នាអាចមានណា skill ច្បាស់ដូចគ្នាផងដែររវាងស៊ីងនិងបាទជាមួយនឹង Onzo និយាយទៅវាយ Golan ដូចគ្នា បាទ Ready អឺ season វាយ Golan ក្រោមទេយូវាយ Golan លើ បាទតាមចាប់អារម្មណ៍ Ken ក៏ល្អដែរនៅក្នុងការលេងរបស់គាត់តែគាត់តែងតែចាប់ map ចង់ចាប់ OP តែបើយើងនិយាយទៅក៏ OP រល្អដូចគ្នាជាមួយនឹង position នៃ បញ្ញានេះបញ្ញានេះបញ្ញានេះ Ultimate ជាមួយនឹង Onzo កាប់3តោះមួយអញអស់ Ultimate បាទមានរឿងអីចេះ អល់ទីណាអល់ទីណាចង់គេអាច start ទៅថគេអាច fast ទៅថបានណា អាចអាច cool down តន់បើសិនជា hold បន្តិច hold បន្តិចអាចតន់ 25 អូកើតអត់មើលនេះគេទៅនេះ បាទចាំមើលបាទ គេប៉ះហើយគេឃើញអស់អាទីគេប៉ះហើយ អស់ជាមួយ skill ទី2មួយដូចគ្នាផងដែរជាមួយនឹង PP ថថនេះអាចនឹងមានការ delay ដូចគ្នាព្រោះអស់ ulti ពី OP ក៏ដូចជាអស់ OT អូសាដូពេញបាត់ហ្នឹងបាទសាដូពេញមើលមើលការ check map របស់ Ken ការ check map របស់ Ken គប់ចាយមួយគប់ stand មួយពី detective ឃើញ map Ken បាត់ហើយចង់ចាប់ position គឺมันអាចចាប់នោះទេបាទភ្លាមភ្លាម4ទល់នឹងស្មើ អូអរេងបោះអរេងបោះអរេងបោះ ស៊ីងលួចស៊ីងលួចស៊ីងលួចបាន អូចាំមកគេ delay ហ្នឹងហើយ My God delay នោះគេទៅយក orange យក orange ប្រត់ យកតាមសัตว์21ទៀតនោះ ណែ និយាយទៅបញ្ចប់ពីកន្លែងហ្នឹង ញោះជាមួយនឹងសាដូសាដូ ultimate បាត់ហើយសាដូ final slot បុកវាយតាមនឹងការ load cover គ្នាទៅលើ detective តាមមាន damage បុកលើ detective នោះទេភ្លាមៗជាមួយនឹងការបុកវាយសាដូបាត់បង់ជីវិតអ្នកតបអាចពេពេមួយយ៉ាងណាតែកុំភ្លេចជាមួយនឹង damage OP damage OP damage OP OP free បាញ់យកតាមដងមាននឹងឲ្យចែកជាមួយសមាជិករបស់ season double kill ក៏ចូលលើលើ Vado and trap kill មួយយ៉ាងណាភ្លាមៗជាមួយនឹងការបានស្តាតែដកថយវិញដូចគ្នាសេងកំពុងតែ free farm ជាមួយនឹង team fight មួយនេះគឺ CU គេឈ្នះ team fight ទៀត ធីម fight មួយនេះគឺយក5យកទៅវាយជាមួយនឹង4វ៉ាន់វ៉ាន់នៅខាងក្រោមស៊ីងគឺ free farm យកមកថថគឺគេអត់ខ្វល់ទេមិញគឺគេ bait ឲ្យធ្វើមិនសាដូអស់ ulti អស់ spell បាទ ទោះបីបើថាសាដូអស់អស់ជាមួយនឹង ulti គាត់នឹងសល់ spell មែនប៉ុន្តែស៊ីង free farm អូយកបានតែ orange ហើយយកបានតែសត្វព្រៃមួយទៀត សំខាន់អីឡើងឡើងអូឡើងឡើងអ្នកបន្តអាចសាដូមួយយ៉ាងណាវាយសាដូបន្តទៀតលើ Flicker ក៏អស់ចង់ចាប់ជាមួយនឹងស៊ីងក៏ចាប់មិនជាប់ដូចគ្នាអីយ៉ាស៊ីសូនអាស៊ីរ៉ាក៏ជាប់ជើងដូចគ្នាបាត់បង់ជីវិតជាមួយនឹងអាស៊ីរ៉ាបន្តទៀតដូចគ្នា 5K goal lead បាត់ហើយ អូ game plan គេល្អ បាទសំខាន់បាញ់មិញជាមួយនឹងការលេង sell ultimate ពី Boxy គ្រាន់តែឃើញសាដូអស់កាប់3តង់ភ្លាមអស់អីយូរនោះ បុកទាំង ទាំង បូក Shadow ទៀតនិយាយទៅ Shadow game នេះគឺគេអត់ឲ្យបញ្ចេញ damage សោះតែម្ដងតាំងពី early ទៅថតទី1មក មកតថលចំណេញអត់យកប៉ុន្តែយកបាន orange បើ split post rotation pick off យកបាន2 turret my god សម្រាប់ពីការលេង Mobile Legends Bank Bank គ្មានអីសប្បាយជាងបបួលគ្នាមកមើលកុនជុំគ្នានៅ Legend ទេនៅនេះមានពោតផ្ទុះឆ្ងាញ់ឆ្ងាញ់អ្នកទាំងអស់គ្នាហើយជាមួយនឹង hall របស់យើងមកសិតតែជា M ស្នេហ៍ ហ្គេមនេះធ្ងន់ណាស់ 6K early game ហ្នឹងហើយ អូពីបានប៉ុន្មាន stack sky ពិសេស អត់ពាក់អីអត់ពាក់ អត់ពាក់ អត់ពាក់បាទពាក់ឡើងឈាមយកហ្មងមិញបាញ់ជាប់ stand មួយចងជើងចង់អាស៊ីរ៉ាអត់មែនអីយ៉ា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 អាស៊ីរ៉ាយោយោយោចំអូពីមិញបាញ់កាក់មុខយកហ្មង ហ្នឹងហើយ បាទ មកបាញ់ហ៎ ចាប់ជាមួយសាដូសាដូប្រើអត់មែនដើម្បីដកថយដូចគ្នាបាទតែឡតនៅផ្លូវ mid lane នៅទៅគេចង់បានជាមួយ T2 ខាងក្រោមដូចគ្នាប៉ុណ្ណាពី CU Gaming យេមកបលមកបលចូលប៉មបាន អណយអាវល់នេះ Blue team មើល turret has been destroyed. ឆាចឆាចឆាចចង់ឲ្យរុញឲ្យបាយ ស្លាស់ឡើយផាយស្លាស់ឡើយ បីបីបី វ៉ាដូវ៉ាដូវ៉ាដូចង់ final slash តែអូយ damage on zone កំឡេងសើណា final slash ខុសមួយផងដែរជាមួយ detective តែឡើងអត់ដែរជាមួយសេមានការធួនជាមួយនឹងសិងជាប់ចុះ skill 2ដល់ទៅតែអាចបាត់បង់ជីវិតជាមួយនឹងសិងដូចគ្នាផងដែរមានការ load cover គ្នាជាមួយនឹង PP ដេញបាយបន្តទៀតតែ damage របស់ OP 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 damage កងកងយកតែនៅជាមួយនឹងស៊ីបាចង់ថឹងហើយ PP ដូចគ្នាវាយផ្ទះតែមានអ្នកកកើតមកដូចគ្នាមួយមួយសិនមកភ្លាមភ្លាមជាមួយនឹងការវាយលើខែណោវិញទេសត last man standing on zone on zone ដេញបាយបន្តទៀតជាមួយនឹង OP យកទៅផល2ទល់នឹង0បាត់ហើយជាមួយកញ្ញាណា vibe out 4ស្កាត់ទៀតដល់សាដូកាត់មកតែណាមិនជាមួយនឹង OP កំពុងតែយក T3 នៅខាងក្រោមដូចគ្នាប៉ុណ្ណេះសាមីញៀនសាដូលោតកាប់ flicker បុកវាយគេឲ្យកាប់ចេញជាមួយកញ្ញាណាជាមួយនឹងការកាប់3តង់ហាអត់មាន damage ទៅទេភ្លាមភ្លាម4ស្កាត់ទៀតទៅអាចរ៉ានទៅកើតតែណាមិនជាមួយនឹងការបុកវាយសាមីញៀនក៏ចូលគេវាយផ្ទះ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 បាត់ហើយជ័យជំនះ2-0គឺបានទៅលើ CU Gaming